កំបាំងទាំង7ចំណុចដើម្បីភាពជោគជ័យគឺនឹងត្រូវទម្លាយចេញនៅក្នុងរាជធានីភ្នំពេញនាពេលឆាប់ឆាប់ខាងមុខនេះនាយកគ្រប់គ្រង BNI ប្រចាំ4ប្រទេសគឺលោក Wai Pillai នឹងទម្លាយអាចកំបាំងទាំង7ចំណុចដើម្បីឲ្យជីវិតទទួលបានជោគជ័យកម្មវិធីនេះនឹងរៀបចំនៅក្នុងរាជធានីភ្នំពេញនាថ្ងៃទី17និងទី18ខែតុលាខាងមុខដោយគន្លឹះទាំងនេះនឹងធ្វើឲ្យយើងមានទ្រព្យសម្បត្តិកាន់តែច្រើនមានសុភមង្គលនៅក្នុងគ្រួសារនិងមានសុខភាពល្អប្រសើរគូបញ្ជាក់ថា BNI គឺជាបណ្ដាញធុរកិច្ចអន្តរជាតិមួយដែលមានសមាជិកជាង150,000នាក់ក្នុង58ប្រទេសត្រូវបានបង្កើតឡើងកាលពីឆ្នាំ1985គោលដៅសំខាន់គឺជាការតភ្ជាប់បណ្ដាញអាជីវកម្មអន្តរជាតិទូទាំងពិភពលោកក្នុងនោះក៏រួមមានទាំងកម្ពុជាផងដែរនៅថ្ងៃទី17និង18ខែតុលាឆ្នាំ2015ក្នុងនេះលោក Wai Pillai នាយកគ្រប់គ្រង BNI ប្រចាំប្រទេសថៃកូរ៉េហ្វីលីពីននិងប្រទេសវៀតណាមនឹងធ្វើដំណើរមកកាន់ប្រទេសកម្ពុជាក្នុងគោលបំណងធ្វើបទបង្ហាញពីកលលឹះអាចកំបាំងទាំង7ចំណុចដើម្បីទទួលបានភាពជោគជ័យនៅក្នុងជីវិតក្នុងនោះគឺសំដៅលើជីវិតមានទ្រព្យសម្បត្តិកាន់តែច្រើនមានសុខភាពល្អនិងមានសុភមង្គលនៅក្នុងគ្រួសារកាន់តែប្រសើរអត្តបង្កទាំង7ចំណុចដែលលោក Wai Pillai នឹងត្រូវបកស្រាយក្នុងនោះរួមមានការមានលទ្ធផលធ្វើការដើម្បីគ្រប់គ្រងអាជីវកម្មខ្លួនឯងគ្រប់គ្រងហិរញ្ញវត្ថុបង្កើតទ្រព្យរក្សាសុខភាពឲ្យល្អស្រីឃ្លានក្នុងការសិក្សាមានសកម្មភាពជានិច្ចសម្រាប់ព័ត៌មានបន្ថែមអាចទាក់ទងបានតាមរយៈលេខទូរស័ព្ទ023 63 64 966និង017 492 399